ការប្រកួតបញ្ចេញសម្លេងភាសាចិនមេងលីជ័យគួយលើកទី4បានបិទបញ្ចប់ដោយរកឃើញម្ចាស់ជ័យលីភីចំនួន3រូបដែលកម្មវិធីនេះបានរៀបចំឡើងដោយមជ្ឈមណ្ឌលភាសា AII នៅព្រឹកថ្ងៃសៅរ៍ទី10ខែធ្នូឆ្នាំ2022នៅរាជធានីភ្នំពេញក្រោមវត្តមានអ្នកចូលរួមប្រមាណ7200នាក់ព្រឹត្តិការណ៍ដ៏មានអត្ថន័យខាងលើក៏មានការផ្តល់កិត្តិយសចូលរួមផងដែរពីសំណាក់លោកឡាយសុភាជាប្រធាននៃមជ្ឈមណ្ឌលភាសា AII មជ្ឈជ័យលីភីលេខ1នៃមជ្ឈមណ្ឌលភាសា AII មកពីសាខាភាសាថ្មីកុមារតាំងសម្រិទ្ធបញ្ញាបានបង្ហាញពីក្តីរំភើបរីករាយចំពោះលទ្ធផលដែលខ្លួនទទួលបាននៅថ្ងៃនេះយ៉ាងដូចនេះការប្រកួតនេះគឺជាលើកទី1របស់ខ្ញុំខ្ញុំមានអារម្មណ៍សប្បាយចិត្តណាស់ដែលខ្ញុំបានឆែមពៀននៅលើនេះជ័យលីភីនៅថ្ងៃនេះមានសម្រាប់សំខាន់ច្រើនណាស់ហើយខ្ញុំបានមានភាពក្លាហានឡើងមកលើនេះជាប្រធានគ្រូភាសាចិននៃមជ្ឈមណ្ឌលភាសា AII សាខាចក្រអមរេនិងជាអ្នកសម្របសម្រួលកម្មវិធីនៅថ្ងៃនេះកញ្ញាសៀងហ៊ុយឆេងមានការកត់សម្គាល់ថាកម្មវិធីប្រកួតប្រជែងខាងលើមានដំណើរការទៅដោយរលូនព្រមទាំងមានការចូលរួមយ៉ាងសកម្មពីបេក្ខជនដែលបានចូលរួមប្រកួតកញ្ញាបានបន្តទៀតថាថ្ងៃនេះមជ្ឈមណ្ឌលភាសា AI បានរៀបចំនៅការប្រកួតប្រជែងបញ្ចេញសម្លេងមេងលីចៃគួតលើកទី4ខ្ញុំមើលឃើញថាការប្រកួតប្រជែងប្រព្រឹត្តទៅដោយរលូនដោយមានការចូលរួមពីថ្នាក់ដឹកនាំក៏ដូចជាបុគ្គលិកគ្រប់ជាន់ថ្នាក់ជាពិសេសគឺលោកគ្រូអ្នកគ្រូផងដែរសម្រាប់ការប្រកួតថ្ងៃនេះផងដែរយើងមើលឃើញថាសិស្សានុសិស្សគឺគាត់មានភាពវៃឆ្លាតគឺគាត់អាចបញ្ចេញសម្លេងបានត្រឹមត្រូវច្រើនខ្ញុំគាត់ថាការប្រកួតមួយនេះក៏ជាមានសារៈសំខាន់សម្រាប់សិស្សានុសិស្សដោយសារតែទី1គាត់អាចសិក្សាពីការប្រកួតនេះបានច្រើនដោយសារតែពេលមុនការប្រកួតគឺលោកគ្រូអ្នកគ្រូគាត់បានផ្ដល់ជាកម្រងពាក្យទៅកាន់សិស្សានុសិស្សដូច្នេះមុនការប្រកួតគឺគាត់អាចយកពាក្យទាំងនោះទៅសិក្សាស្រាវជ្រាវបន្ថែមក៏រៀនសូត្រពីពាក្យទាំងនោះហើយពាក្យទាំងនោះក៏មានសារៈសំខាន់សម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃរបស់គាត់ដែរចំណុចទី2គឺបណ្ដុះនូវភាពក្លាហានរបស់គាត់ដូច្នេះបេក្ខជនដែលជាអ្នកជាប់ជ័យលាភីគាត់នឹងទទួលបាននៅផលប្រយោជន៍ច្រើនទី1គឺគាត់អាចទទួលបានបទពិសោធន៍ក៏ដូចជាចំណេះដឹងពីការប្រកួតប្រជែងនេះទី2គាត់អាចនឹងទទួលបានហានរូបកពីខាងសាលាផងដែរហើយនឹងវត្ថុអនុស្សាវរីយ៍ជាច្រើនទៀតរីឯចំណុចទី3គឺគាត់ទទួលបានកិត្តិយសដោយមានការទទួលស្គាល់ពីមជ្ឈដ្ឋានជុំវិញក្រៅពីការប្រកួតប្រជែងកម្មវិធីខាងលើបានបង្ហាញនៅការសម្ដែងសិល្បៈជាច្រើនទម្រង់ទាក់ទិនទៅនឹងការដើរម៉ូដដោយរំលេចនៅសម្លៀកបំពាក់ផ្សេងផ្សេងរបស់ប្រជាជនចិនការសម្ដែងនៅក្បាច់គុនដាវដែលជាក្បាច់គុនបុរាណរបស់ចិនព្រមទាំងមានការបង្ហាញពីក្បាច់រាំផ្សេងផ្សេងដែលជាចង្វាក់រាំនៃប្រពៃណីរបស់ចិនក្នុងគោលបំណងចង់ឲ្យបងប្អូនសិស្សានុសិស្សបានស្វែងយល់ពីវប្បធម៌អរិយធម៌និងប្រពៃណីរបស់ប្រទេសមួយនេះជាអ្នកអាណាព្យាបាលមួយរូបដែលមានវត្តមានចូលរួមនៅក្នុងការប្រកួតបញ្ចេញសម្លេងភាសាចិនខាងលើកញ្ញាសៀស៊ីដេតមានការវាយតម្លៃខ្ពស់និងការសរសើរចំពោះកម្មវិធីខាងលើយ៉ាងដូចនេះចំពោះការរៀបចំកម្មវិធីនេះដែរខ្ញុំឃើញថាល្អសម្រាប់សិស្សនៅក្នុងការបង្ហាញសមត្ថភាពនិងចំណេះដឹងរបស់ពួកគាត់ទៅកាន់គណៈកម្មការនិងអ្នកទស្សនានៅក្នុងថ្ងៃនេះថ្ងៃហ្នឹងអ្នកដែលថាចូលរួមនិយាយបញ្ចេញជាភាសាចិនហ្នឹងឃើញថាគាត់ធ្វើបានល្អគ្រប់គ្រប់គ្នាហើយណាមួយគាត់ក៏ផ្លែហាននៅក្នុងការបញ្ចេញសមត្ថភាពរបស់គាត់ដែរដោយគ្មានការភ័យខ្លាចចំណុចពិសេសរបស់ការបង្រៀនរបស់សាលា AII ខ្ពស់បំផុតគឺសិលធម៌ជាចុងក្រោយកញ្ញាសៀងហ៊ុយឆេងជាអ្នកសម្របសម្រួលកម្មវិធីមានការផ្ដាំផ្ញើនិងលើកទឹកចិត្តទៅដល់បងប្អូនសិស្សានុសិស្សដែលមានបំណងចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីក្រោយៗទៀតយ៉ាងដូចនេះជាចុងក្រោយខ្ញុំចង់ជូនពរដល់សិស្សានុសិស្សទាំងអស់គ្នាឲ្យគាត់ខិតខំប្រឹងប្រែងបន្ថែមចំពោះសិស្សដែលជាលោកភីគឺពួកយើងពិតជាមានសេចក្តីសប្បាយរីករាយយ៉ាងខ្លាំងដោយគាត់បានទទួលនូវជ័យលាភីចំពោះសិស្សានុសិស្សឯគាត់អត់ទាន់បានទទួលលទ្ធផលល្អគាត់ត្រូវសិក្សាខ្លួនឯងបន្ថែមជាយឹមនៅការប្រកួតលើកក្រោយទៀតដែលសារតែកម្មសាលារបស់យើងគឺមានការបង្កើតនៅការប្រកួតប្រជែងរៀងរាល់ term ដូច្នេះគាត់អាចសាកល្បងនៅ term ក្រោយបន្តបន្តទៀតគូបញ្ជាក់ថាបច្ចុប្បន្នមជ្ឈមណ្ឌលភាសា AII មានការបណ្ដុះបណ្ដាលទៅលើភាសាចំនួន3ដែលមានភាសាអង់គ្លេសភាសាចិនរួមទាំងភាសាថៃគ្រឹះស្ថានអប់រំផ្នែកភាសាបរទេសមួយនេះបានអភិវឌ្ឍខ្លួនរហូតដល់ទៅ7សាខាទៅហើយដោយក្នុងនោះរួមមាន AII សាខាម៉ៅសេតុង AII សាខាទួលគោក AII សាខាចាក់អង្រេ AII សាខាចោមចៅ AII សាខាផ្សារថ្មី AII សាខាជ្រោយចង្វានិង AII សាខាសៀមរាបសម្រាប់សាខាខេត្តតាកែវនិងសាខាផ្សេងៗទៀតនឹងមកដល់ឆាប់ៗនេះ